ថ្ងៃនេះគឺយើងទៅស្វែងយល់អំពី macro indicators macro indicator ហ្នឹងបើសិនជាយើងប្រែជាភាសាខ្មែរគឺមានន័យថា macro សូចនាករនៅអត់យល់ទៅដែរអូខេអញ្ចឹងគឺខ្ញុំសង្ខេបន័យឲ្យខ្លីងាយយល់អាហ្នឹងវាគឺជាទិន្នន័យឬក៏ចំណុចមួយចំនួនដែលគេប្រើប្រាស់សម្រាប់យកទៅធ្វើការវិភាគទៅលើទិន្នន័យសេដ្ឋកិច្ចឬក៏ទៅលើទីផ្សារឬក៏បំរែបំរួលពាក់ព័ន្ធជាមួយនឹងផ្នែកហិរញ្ញវត្ថុអីជាដើមដែលយើងស្គាល់ថាជា macro indicator អញ្ចឹងខ្ញុំសូមនិយាយជាភាសាអង់គ្លេសទៅវាស្រួលនិយាយជាងអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមលើកយក macro indicator ចំនួន10ដើម្បីយកមកចែកម្លែកដែលវាគឺជាចំណុចសំខាន់គួរតែដឹងដើម្បីស្វែងយល់ក៏ដូចជាអាចឲ្យយើងធ្វើការវិភាគទៅលើទីផ្សារបានបើសិនជាយើងយល់ពីទាំងអស់ហ្នឹងដោយទី1គឺពាក់ព័ន្ធជាមួយនឹងអត្រាការប្រាក់គឺវាមានចំណុចតែ2ទេទី1គឺវាឡើងទី2គឺវាចុះបើសិនជាអត្រាការប្រាក់ឡើងគឺវាស្មើឲ្យការចំណាយនឹងត្រូវបានថយចុះដែលយើងខ្ញុំនៅពេលដែលមានបញ្ហានឹងការឡើងធ្វើឲ្យទីផ្សារភាគហ៊ុនក៏ដូចជា crypto វាត្រូវបានធ្លាក់ចុះហើយនឹងមួយទៀតនៅពេលដែលអត្រាការប្រាក់ត្រូវបានធ្លាក់ចុះដែលវានាំឲ្យសាច់ប្រាក់នៅក្នុងប្រព័ន្ធកើនឡើងកាន់តែច្រើនហើយវាគឺផ្ទុយជាមួយនឹងចំណុចខាងលើមុននឹងដែលយើងខ្ញុំនៅពេលដែលមានបញ្ហានឹងការឡើងធ្វើឲ្យទីផ្សារភាគហ៊ុនក៏ដូចជា crypto គឺវាកើនឡើងហើយនឹងទី2គឺពាក់ព័ន្ធជាមួយនឹង job data ឬក៏ទិន្នន័យការងារ non farm payroll អត្រានៃការអត់ការងារធ្វើចំពោះចំណុចហ្នឹងគឺវាមានពេលដូចគ្នាទី1កើនឡើងហើយទី2ធ្លាក់ចុះបើសិនជាទិន្នន័យការងារកើនឡើងខ្លាំងគឺវាធ្វើឲ្យសេដ្ឋកិច្ចរឹងមាំដែលនាំឲ្យ Fed អាចនឹងដំឡើងការប្រាក់ខ្ពស់ដែលវាអាចបង្កឲ្យមានផលអវិជ្ជមានសម្រាប់ risk asset នៅក្នុងរយៈពេលខ្លីហើយនឹងទី2ទិន្នន័យការងារខ្សោយឬក៏ទិន្នន័យការងារធ្លាក់ចុះដែលវាគឺផ្ទុយពីចំណុចខាងលើហ្នឹងនាំឲ្យអត្រាការប្រាក់ត្រូវបានកាត់បន្ថយដូចគ្នាវាមានទិសដៅវិជ្ជមានសម្រាប់ risk asset និយាយទៅគឺវាផ្ទុយគ្នាហើយនឹងទី3គឺជា CPI ដែលវាគឺជាការវាស់វែងទៅលើអតិផរណាថាតម្លៃទំនិញនិងសេវាកម្មសម្រាប់អ្នកប្រើប្រាស់ហ្នឹងវាកើនឡើងពីប៉ុន្មានទៅប៉ុន្មាននៅក្នុងរយៈពេលមួយខែអញ្ចឹងណាគឺគេសរុបទិន្នន័យដែលក្នុងហ្នឹងវាមាន2ដូចគ្នាវាមានខ្ពស់ហើយនឹងទាបបើសិនជា CPI ខ្ពស់ខាង Fed ឬក៏ធនាគារកណ្ដាលហ្នឹងគេអាចធ្វើការរឹតបន្តឹងទៅលើគោលនយោបាយដែលនាំឲ្យអតិផរណាវាមានការកើនឡើងគឺវានឹងមានទិសដៅអវិជ្ជមានសម្រាប់ risk asset ហើយនឹងទី2គឺវាផ្ទុយគ្នា CPI ទាបវានឹងនាំឲ្យមានការកាត់បន្ថយអត្រាការប្រាក់ហើយទិសដៅវិជ្ជមានសម្រាប់ risk assets ហើយនឹងទី4គឺជា TGA កណន័យសម្រាប់ធ្វើការ checking ទៅលើ account របស់ក្រសួងហិរញ្ញវត្ថុអាមេរិកនៅធនាគារកណ្ដាលដែលបានបង្ហាញថារដ្ឋាភិបាលបានកាប់សាច់ប្រាក់ចំនួនប្រមាណអីចឹងទៅគឺគេកណនាក៏ដូចជា check ទៅលើ account ទាំងអស់ហ្នឹងដោយវាមាន2ដូចគ្នាទិសដៅរបស់វាទី1គឺកើនឡើងហើយទី2គឺថយចុះទី1បើសិនជា TGA កើនឡើងនាំឲ្យក្រសួងហិរញ្ញវត្ថុកំពុងតែធ្វើការដកសាច់ប្រាក់ចេញពីទីផ្សារដែលវានឹងនាំឲ្យមានទិសដៅអវិជ្ជមានសម្រាប់ risk asset ហើយនឹងចំណុចមួយទៀតគឺ TGA ថយចុះដែលវាគឺបញ្ជាក់គ្នាវានឹងធ្វើឲ្យមានការចំណាយរបស់រដ្ឋាភិបាលបញ្ចូលសាច់ប្រាក់ចូលទៅកាន់ទីផ្សារវិញដែលវាគឺមានទិសដៅវិជ្ជមានសម្រាប់ risk asset ហើយនឹងចំណុចទី5ពាក់ព័ន្ធជាមួយនឹងទុនបម្រុងរបស់ធនាគារឬក៏ bank reserve ហ្នឹងចំពោះសាច់ប្រាក់ដែលធនាគារកាន់កាប់នៅឯធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកឬក៏ Federal Reserve ហ្នឹងវាតំណាងឲ្យកម្រិតនៃ liquidity ដែលមានស្រាប់នៅក្នុងប្រព័ន្ធហិរញ្ញវត្ថុដែលវាមានពីរដូចគ្នាទី1គឺខ្ពស់ទី2គឺទាបទី1បើសិនជាទុនបម្រុងខ្ពស់សាច់ប្រាក់នៅក្នុងប្រព័ន្ធកើនឡើងច្រើនដែលនាំឲ្យធនាគារអាចផ្ដល់ឥណទានបានងាយស្រួលដែលធ្វើឲ្យទីផ្សារនឹងមានការកើនឡើងហើយនឹងទី2បើសិនជាទុនបម្រុងទាបសាច់ប្រាក់តិចដែលវានាំឲ្យការផ្ដល់ឥណទាននឹងយឺតធ្វើឲ្យទីផ្សារគឺធ្លាក់ចុះចំណុចទី6ពាក់ព័ន្ធជាមួយនឹង Fed balance sheet វាគឺមានពីរដូចគ្នាទី1គឺកើនឡើងហើយទី2គឺថយចុះ balance កើនឡើងគឺនៅពេលដែលមាន QE ឬក៏ការបន្ធូរបន្ថយនៃបរិមាណហើយវានឹងថយចុះនៅពេលដែលមាន QT គឺជាការរឹតបន្តឹងនៃបរិមាណនៅពេលដែល balance Fed កើនឡើងឬក៏ QE Fed នឹងធ្វើការទិញបានបំណុលដែលនាំឲ្យមានការបញ្ចូលសាច់ប្រាក់ចូលទៅកាន់ប្រព័ន្ធដែលមានទិសដៅវិជ្ជមានដែលធ្វើឲ្យទីផ្សារកើនឡើងឬក៏ bullish ហើយបើសិនជា balance Fed ថយចុះឬក៏ QT ហ្នឹង Fed នឹងធ្វើការលក់ទ្រព្យសម្បត្តិដែលវាស្មើនឹងការដកសាច់ប្រាក់ចេញពីប្រព័ន្ធដែលមានទិសដៅវិជ្ជមានដែលធ្វើឲ្យទីផ្សារមានការធ្លាក់ចុះឬក៏ bearish យ៉ាងទី7ពាក់ព័ន្ធជាមួយនឹង GDP ដែលលើពេលហ្នឹងគឺយើងអាសាឮច្រើនមែនទែននៅក្នុងវិស័យទីផ្សារឬក៏វិស័យសេដ្ឋកិច្ចដែលវាមានពីរចំណុចដូចគ្នាទី1គឺខ្ពស់ទី2គឺទាបបើសិនជា GDP កើនឡើងខ្ពស់គឺវានាំឲ្យមានទិសដៅវិជ្ជមានហើយបើសិនជា GDP វាធ្លាក់ចុះនាំឲ្យមានទិសដៅអវិជ្ជមានគឺនឹងមានការធ្លាក់ចុះទីផ្សារចំណុចទី8គឺជា JOLTS Job Opening and Labor Turnover Survey ដែលវាគឺជាសេចក្តីប្រកាសអំពីការស្ទង់មើលទៅលើឱកាសការងារក៏ដូចជាការផ្លាស់ប្ដូរការងារហើយវាមានទិសដៅចំនួន2ដូចគ្នាខ្ពស់ហើយនឹងទាបបើសិនជាវាខ្ពស់គឺស្មើទៅនឹងការឈប់ពីការងារច្រើនដែលវានាំឲ្យមានហានិភ័យទៅកាន់អតិផរណាដែលធ្វើឲ្យ Fed អាចនឹងដំឡើងអត្រាការប្រាក់ដែលវាមានទិសដៅ bearish ឬក៏អវិជ្ជមានហើយបើសិនជា job opening ទាបឬក៏ការឈប់ពី
ការងារនឹងគឺវាមានចំនួនតិច Fed អាចនឹងផ្អាកដំណើរការត្រាការប្រាក់ដែលវានឹងធ្វើឲ្យមាន bullish កាត់ឡើងទៅដៅវិជ្ជមានទី9គឺជា bound yields វាគឺជាទិន្នន័យមូលបត្របំណុលមានទិសដៅចំនួន2ដូចគ្នាទី1គឺកាត់ឡើងទី2គឺថយចុះបើសិនជាវាមានការកើនឡើងនាំឲ្យអតិផរណាខ្ពស់ដែលអាចធ្វើឲ្យទីផ្សារមានការថយចុះធ្វើឲ្យប្រាក់ដុល្លារនឹងគឺវារឹងមាំបានន័យថាតម្លៃវាអត់ងាយធ្លាក់ហើយទី2បើសិនជាវាធ្លាក់ចុះធ្វើឲ្យកំណើនយឺតឬក៏អតិផរណាទាបនឹងគឺវាអាចជំរុញឲ្យទីផ្សារឡើងដែលធ្វើឲ្យប្រាក់ដុល្លារគឺវាមានការចុះខ្សោយឬក៏វាធ្លាក់តម្លៃហើយនឹងទី10ចុងក្រោយគេគឺជា AHE average hourly earning ឬក៏ជាការរកចំណូលថា1ម៉ោងរកបានប្រមាណអីអញ្ចឹងទៅដោយហ្នឹងក៏វាមានពេលដូចគ្នាទី1គឺកើនឡើងទី2គឺធ្លាក់ចុះបើសិនជាវាមានការកើនឡើងនាំឲ្យមានហានិភ័យអតិផរណាកើនឡើងដែលអាចធ្វើឲ្យ Fed នឹងដំឡើងទៅលើអត្រាការប្រាក់ដែលអាចនឹងមានការ bound price ធ្វើឲ្យទីផ្សារមានភាពចម្រុះឬក៏ច្បូកច្បល់ហើយនឹងទី2បើសិនជាវាធ្លាក់ចុះឬក៏វានៅថេសម្ពាធអតិផរណានឹងថយចុះដែលអាចធ្វើឲ្យ Fed នឹងគឺផ្អាកឬក៏កាត់បន្ថយអត្រាការប្រាក់ដែលធ្វើឲ្យទីផ្សារនឹងគឺវាមានការកើនឡើងអូខេអញ្ចឹងនេះវាគឺជាចំណុចទាំង10នៃ macro indicator ដែលវាអាចនឹងជួយឲ្យយើងធ្វើការវិភាគទៅលើទីផ្សារបានល្អប្រសើរជាងមុនបើសិនជាយើងយល់ពីវាអញ្ចឹងទៅវាអត់សូវបាក់យល់ហ្មងទេដោយសារតែទិសដៅរបស់វាគឺមានតែឡើងហើយនឹងចុះទេយើងស្វែងយល់ពីចំណុចប៉ុណ្្នឹងទៅយើងអាចតាមដានព័ត៌មានស្វែងយល់ពីទិន្នន័យរបស់ហ្នឹងគឺយើងអាចទាញដឹងឬក៏យើងអាចវិភាគដឹងថាទីផ្សារវាអាចនឹងឡើងឬក៏ចុះហើយអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថាផ្ដល់ជាចំណេញតិចតួចទៅកាន់អ្នកគ្នាហើយបើសិនជាអ្នកដែលអត់មាន Canal OKX អាចចូលធ្វើការចុះឈ្មោះតាម referral link ខ្ញុំបានដាក់នៅខាងក្រោមបានដើម្បីចូលរួមលេង campaign ទទួលបាន reward ពីខាង OKX ក៏ដូចជាអាណាចក្ររបស់យើងក៏ដូចជាចូលទៅកាន់ក្រុម Signal VIP free ពីអាណាចក្ររបស់យើងដូចគ្នាហើយបើសិនជាចង់ស្វែងយល់ពីចំណេញ crypto បន្ថែមអ្នកគ្នាអាចចូលទៅ subscribe channel Telegram អាណាចក្រ .org channel YouTube ក៏ដូចជា complete ចូលទៅ follow TikTok អាណាចក្រម្នាក់មួយផង